Bè, xung group sơ sơ đây, phục mai bốn chương ở khía bè. Năng ai xôm xóa công mà can cao đùm rồi chân bè, dùn chạm ngay, để phục mai bốn chương tại để lên nhà mọc buôn cả là mọc buôn mũi cả là bè. Cái tha ngay thứ mấy bàn lột trôn mà đào tiệt rồi, sắp ngay thì đập buôn khai pram pi bè. Bè, bên các bạn stream này lên chùm rồi thứ mấy gì đấy, nó mấy mà chạy chun đầu phục mai bốn chương ở khía ban vô từ công san lên bằng đây. Bè, chẳng là sắp tới ngày chào bên cái tha mình nói chỗ trăng bè mà crop mong một mũi bè sờ pram bè thẹo chương đã mà đầy hưởng mũi bên nội bè. ในมือนี้ชินโจตะการกาวดำเนินการทำไมระบบยังพังได้ในมินสมจัดต่างกันนี้คงเปิดไว้ช่วยจดจิ้วก็โดยจะจดบางสิ่งทุกกันดังมากันชนะมีมันเนี่ยมวยนี่ไปดีไซน์ชนะมีเนื้อเรียงทำไมได้นะมันยังแบบชนะมีเนื้อเรียงทำไมได้มันจังตัวการจำนวนปกมาบนยังต่างกันนี้แบบจังยังมาช่วยการเตรียมตัวมือแบบในตำรวจไทยจ้าระบบยังสั้นแบบจังแต่มินเอาโจเลยคลาแบบ chẳng là ngày cha mình ao bụng mày bốn giờ nó lịch ô hết mình ao ô hốc ô một pay về pi lệ mình miền một pay pram pi đập bay học sập pram buôn nâng zero pram về bay lệ miền pi đập bay hay nâng pram mùi chật pi chẳng giờ mà tam nan tụi con khnia ra bên mong buôn là nghịch về ra bên mong buôn là nghịch ở ngày chan đấy về bên mong buôn là nghịch ngày chan po ho chu đi pi trên zero buôn lệ thông zero sam pi về po a chu ti mui đập năm ốn về đập mui về và lấy thông 027 về hay po b 5 6lấy thông 022về po c 22lấy thông 5 hốc hay là po d 52đấy và lấy thông 602វិញvề cái thề tầm rồi mình về mang buồn cái là cái thề dừng trôi bàn là tung ô mà crop đấy về cho bạn ô mà pay đấy về hay zero buồn cái ta thẹ mình mà chương lần đủ đấy về mình nói zero pram nó thẹ mà chương lần đủ để mà nón rồi bi này rồi pi đập bay cái tranh zero sang piเข้าหาเลข zero เลขมวยหนึ่งទៀតបែបbi រហូតបើចឹងយើងទៅបន្តទៀតតែម្ដងទៅសម្រាប់វេនម៉ោង6របស់យើងបែបចឹងវេនម៉ោង6ណាលេខធំមាន889បាទ268បែ08គាត់បែបពីរលេខមានលេខ97 7605 75បែបពីប៉ុស B ណាមាន74លេខធំ299ប៉ុស C 99លេខធំ742ប៉ុស D 79ណាលេខធំ429ផងដែរបែចឹងឲ្យម៉ោង6គេថាយើងចូលបាទផ្លោកតែម្ដងនេះចុះបានត្រង់ឆ្កើតមកក្របណាបែបានត្រង់ឆ្កើតមកក្របប៊ីទៀតណាបែប៊ីអត់ទៀតមកយើងនេះចេះបានត្រង់ឆ្កើត05មកក្របចេះមីនក៏សូមចូលរួមត្រេកអរផងដែរសម្រាប់ពុកម៉ែបងប្អូនយើងដែលបានចូលនៅរង្វាន់បាទហើយក៏សូមចូលរួមសោកស្ដាយសម្រាប់ពុកម៉ែបងប្អូនយើងដែលមិនទាន់បានចូលបែចឹងការព្រៀងផ្ទាល់របស់យើងគឺមានតែប៉ុណ្ណេះឯនៅថ្ងៃចាស់ណាមកធ្វើការដាក់តម្រុយជូនយកតែម្ដងទៅនៅថ្ងៃថ្មីហ្នឹងមកយើងណែកុំឲ្យរងចាំ admin យូរណាបែណែមិនក៏នៅតែបន្តសុំចិត្តទាំងអស់គ្នាណាបែកុំភ្លេចជួយ admin ផងបែជួយចុចជាវចុចបើកសញ្ញារូបកណ្ដឹងបែគឺឬក៏ចុច like មានដៃមានជើងណាដូចជា comment ពាក្យល្អជូន admin ម្នាក់មួយក្រុមបានជាការផ្ដល់នៅកម្លាំងចិត្តមកកាន់ admin ណាបែ admin បានកម្លាំងចិត្តពីពុកម៉ែបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយគឺថាបាននៅតែបន្តស្វែងរកណាបែនៅលេខតម្រុយថ្មីដើម្បីមកចែកជូនដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាតែម្ដងណាបែអញ្ចឹងសម្រាប់ថ្ងៃ14ណាបែសម្រាប់ថ្ងៃ14បែថ្ងៃ14ពីរលេខបែពីរលេខមានឲ្យពុកម៉ែបងប្អូនយើងណាបែលេខ14តែម្ដងមកគ្រាប់ទៀតឲ្យមានឲ្យបាទ92គ្រាប់ទី3របស់យើងឲ្យមានឲ្យ35ណាបែហើយនឹងគ្រាប់ចុងក្រោយគឺថាលេខ67បែណែចឹងពីរលេខយកទៅកំសាន្តលេងក៏កុំភ្លេចចាក់គុណត្រឡប់ឬក៏ឡើងមួយលេខចុះមួយលេខផងណាបាទមានផ្ដាំបាទផ្ដាំហើយផ្ដាំទៀតផ្ដាំហើយផ្ដាំទៀតតែម្ដងបាទជាមួយនឹងអូខ្ទង់គឺថាមានឲ្យលេងអូខ្ទង់30បាទមកឈុតទៀតគឺថាមានឲ្យលេងនៅខ្ទង់បាទខ្ទង់កៅណាបាទនឹងលេងសម្រាប់ថ្ងៃអង្គារណាបាទឆ្លាញ់30អូ30ឆ្លាញ់កៅអូកៅលេងបានគ្រប់ប៉ុសផងដែរបាទជាមួយនឹងបាទ3លេខរបស់យើងណាបាទមានឲ្យ192បាទមកឈុតទៀតឲ្យមានឲ្យ5 6 7តែម្ដងបាទលេខ speed ណានៅសម្រាប់3លេខយកទៅកំសាន្តក៏កុំភ្លេចលេងគុណផងមកមានកុំលេងត្រង់ពេកបាទព្រោះអី3លេខវាមិនមែននៅត្រង់រហូតទេណាបាទរត់ដូចស្ដុយយើងបាទអញ្ចឹងសម្រាប់តម្រុយរបស់មានគឺមានតែប៉ុណ្ណេះឯនៅថ្ងៃថ្មីណាបាទមានក៏សូមជូនពរពុកម៉ែបងប្អូនយើងបាទទាំងអស់គ្នាណាបាទសុខភាពល្អសំណាងល្អហេងបាទណែរកស៊ីបាទចេះតែមានចេះតែបានទាំងអស់គ្នាផងដែរណាបាទតិចជុំក្នុងក្រុមគ្រួសារធ្វើដំណើរទៅទីណាមកទីណីក៏សូមឲ្យជួបតែសុវត្ថិភាពហើយជាចុងក្រោយក៏សូមជូនពរដល់ពុកម៉ែបងប្អូនយើងណាដែលបានយកលេខតម្រុយពី channel របស់មានយកទៅផ្សងក៏សូមឲ្យហេងបាទចូលចំបឿទាំងអស់គ្នាណាបាទ
ណែអញ្ចឹងសម្រាប់តម្រុយរបស់ admin នៅថ្ងៃថ្មីក៏បានជញ្ជូនមកដល់ទីបញ្ចប់ផងដែរ admin ក៏សូមគោរពលាណាបាទចាំជួបគ្នាជាមួយនឹង admin នៅវីដេអូថ្ងៃស្អែកបន្តទៀតផងដែរបាទ admin សូមអរគុណបាទសូមគោរពលា